there. Subscribe to my channel. And also បាទអញ្ញាតគម្រាបសួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official News ទាំងហើយបាទសម្រាប់នៅអត្ថបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ឆេះគំនោខ្សែកាបចាស់ចាស់រៀបដល់ដល់រោងស្នាក់នៅរបស់កម្មករឆេះអស់ចំនួន18បន្ទប់បាទប្រិមិត្តនេះគឺតកតើងនឹងករណីគ្រោះអគ្គិភ័យឆាបឆេះបាទមិនដឹងថាបាទអ្នកណាដុតឬក៏យ៉ាងណានោះទេបាទគំនោខ្សែភ្លើងចាស់ចាស់បាទទុកចោលត្រូវបានឆេះហើយរៀលដាលទៅដល់រោងស្នាក់នៅរបស់កម្មករបណ្ដាលឲ្យឆេះយ៉ាងសន្ធោសន្ធៅបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី2ករណីគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសនៅថ្ងៃទី22ខែតុលានេះបានកើនឡើងចំនួន7លើកបណ្ដាលឲ្យមនុស្សស្លាប់3នាក់និងរងរបួសធ្ងន់ស្រាល7នាក់បាទប្រិមិត្តនេះគឺតកតងនឹងរបាយការណ៍បាទទូទាំងប្រទេសករណីគ្រោះថ្នាក់ចរាចរណ៍នៅថ្ងៃទី22ហ្នឹងគឺកើតឡើងដល់ទៅ7លើកបាទមានអ្នកស្លាប់និងរងរបួសឃើញថាស្លាប់រាល់ថ្ងៃបើចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅឆេះគំនោខ្សែកាបចាស់ចាស់រាលដាលដល់រោងចក្រស្នាក់នៅរបស់កម្មករអស់ចំនួន18បន្ទប់ភ្នំពេញអគ្គិភ័យឆាបឆេះខ្សែកាបអុបទិកចាស់ចាស់រាលដាលដល់រោងស្នាក់នៅរបស់កម្មករអស់ចំនួន8បន្ទប់អស់ទាំងខោអាវចានឆ្នាំងអង្ករបង្កឲ្យមានការភ្ញាក់ផ្អើលរថយន្តពន្លត់អគ្គិភ័យចំនួន8គ្រឿងចេញទៅអន្តរាគមន៍ពន្លត់កាលពីវេលាម៉ោង 2:40 នាទីរសៀលនៅថ្ងៃទី18ខែតុលាឆ្នាំ2024នៅតាមផ្លូវលំក្នុងភូមិទ្រង់មន់សង្កាត់អូបៃក្អមខណ្ឌសែនសុខរាជធានីភ្នំពេញតាមប្រភពនៅកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុភ្លើងឆេះគំនោខ្សែអុបទិកចាស់ចាស់ទុកចោលមិនដឹងថាមានអ្នកដុតឬយ៉ាងណានោះទេគណៈបងប្អូនកម្មករជាប់រវល់ចេញទៅធ្វើការអស់អ្នកក្បែរខាងជួយពន្លត់មិនឈ្នះភ្លើងឆេះកាន់តែខ្លាំងក៏រាលដាលដល់រោងស្នាក់នៅរបស់កម្មករសង់ពីក្រុងដែកប្រក់សាំងសីក្រាស់កុងស្លាកគេចំនួន18បន្ទប់អស់ទាំងសម្ភារៈខោអាវចានឆ្នាំងចុងក្រាននិងអង្ករហេតុការណ៍ខាងលើកើតឡើងត្រូវបានកម្លាំងសមត្ថកិច្ចអាជ្ញាធររថយន្តពន្លត់អគ្គិភ័យចំនួន8គ្រឿងចេញទៅបាញ់ពន្លត់ភ្លើងផងដែរបាទឃើញថាឆេះឡើងមាត់តែម្ដងករណីឆេះខ្សែកាបអុបទិកបាទចាស់ចាស់នេះវាមិនដែលនៅសុកវាឆេះខ្លួនឯងនោះទេបាទសង្ស័យមានអ្នកដុតចឹងណាបាទឬក៏បោះអន្ទុយបរិយទៅវាបណ្ដាលឲ្យឆាបឆេះហើយកម្មករនោះបាទកន្លែងទៅធ្វើការបាទមានអ្នកណាមកវិញឆេះតែអស់អរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសនៅថ្ងៃទី22ខែតុលាកើតឡើងចំនួន7លើកបណ្ដាលឲ្យមនុស្សស្លាប់3នាក់និងរងរបួសធ្ងន់ស្រាល7នាក់ភ្នំពេញករណីគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកនៅទូទាំងប្រទេសនៅថ្ងៃទី22ខែតុលាឆ្នាំ2024នេះកាត់មកត្រឹមម៉ោង 14:00 នាទីនៃថ្ងៃទី21ខែតុលាឆ្នាំ2024ដល់ម៉ោង 14:00 នាទីនៃថ្ងៃទី22ខែតុលាឆ្នាំ2024បានកើតឡើងចំនួន7លើកយុគ4លើកបណ្ដាលឲ្យមនុស្សស្លាប់3នាក់រងរបួសសរុប7នាក់រងរបួសធ្ងន់7នាក់រងរបួសស្រាល0នាក់និងមិនពាក់មួកសុវត្ថិភាព7នាក់យុគ2នាក់បើយោងតាមទិន្នន័យគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកនៅទូទាំងប្រទេសចេញដោយនាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការនគរបាលជាតិរបាយការណ៍បានបញ្ជាក់ថាមូលហេតុបង្កឲ្យមានគ្រោះថ្នាក់រួមមានបើកលើសល្បឿនល្មើសល្បឿន3លើកស្លាប់2រងរបួសធ្ងន់5នាក់របួសស្រាល0នាក់មិនគ្រប់សិទ្ធិ1លើកស្លាប់0នាក់រងរបួសធ្ងន់1នាក់រងរបួសស្រាល0នាក់មិនប្រកាន់ស្ដាំ1លើកស្លាប់0នាក់រងរបួសធ្ងន់1នាក់រងរបួសស្រាល0នាក់បទគ្រោះថ្នាក់1លើកស្លាប់1នាក់រងរបួសធ្ងន់0នាក់រងរបួសស្រាល0នាក់ស្រវឹង1លើកស្លាប់0នាក់រងរបួសធ្ងន់0នាក់រងរបួសស្រាល0នាក់គ្រប់ច្បាប់ចរាចរណ៍ស្មើនឹងគ្រប់ជីវិតខ្លួនឯងបាទប្រិមិត្តឃើញថាសរុបករណីគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសបាទកើតឡើង7លើក
បណ្ដាលឲ្យមនុស្ស3នាក់ស្លាប់ហើយនឹងមានរងរបួសធ្ងន់ស្រាល7នាក់បាទដូច្នេះហើយបាទបើកបរត្រូវគោរពច្បាប់បាទចេះយល់យកអព្យាស្រ័យបាទជៀសវាងការបើកបរក្នុងស្ថានភាពស្រវឹងបាទសេពគ្រឿងញៀនអីនេះសិតតែគ្រោះថ្នាក់អរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទទាំងពីរនេះបាទអនុញ្ញាតគួរជួបប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH អភិសាញូទៀតហើយបាទខ្ញុំលើកនៅអត្ថបទដ៏ស្រង់បាទខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់អត្ថបទទី1ព្រះសង្ឃមួយអង្គត្រូវបានឃាតករសម្លាប់នៅក្នុងវត្តពុទ្រាសមត្ថកិច្ចខេត្តកំពង់តែស្រាវជ្រាវរកជនដៃដល់បាទប្រិមិត្តនេះគឺតកតងនឹងព័ត៌មានបឋមខ្លីនោះទេដែលព្រះសង្ឃមួយអង្គបាទគង់នៅក្នុងវត្តហើយបាទជាត្រូវជនមិនស្គាល់មុខបាទជាឃាតករមកវាយសម្លាប់ព្រះអង្គបណ្ដាលឲ្យសគត់យ៉ាងរន្ធត់បាទគួរឲ្យអាសូរបាទទោសសម្លាប់ព្រះសង្ឃទោសអនន្តរកម្មបាបធ្ងន់ធ្ងរណាស់ហេតុអីបានជាប្រព្រឹត្តទង្វើដ៏ខុសខើបែបនេះឥឡូវនេះឃើញថាសមត្ថកិច្ចកំពុងស្រាវជ្រាវកំណត់មុខសញ្ញាថាតើជាករណីគំនុំឬឃាតកម្មឬក៏ប្លន់អីចឹងណាខេត្តកំពង់ស្ពឺព្រះសង្ឃមួយអង្គព្រះនាមគៀតសម្បត្តិត្រូវបានឃាតករយកវត្ថុរឹងវាយសម្លាប់នៅក្នុងវត្តពុទ្ធិរាមហៅវត្តពុទ្រាស្ថិតនៅក្នុងភូមិក្រាំងភ្នៅឃុំអូស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺកាលពីវេលាម៉ោង 12 ថ្ងៃត្រង់នៃថ្ងៃទី 16 ខែតុលាឆ្នាំ2024ករណីនេះសមត្ថកិច្ចបានចុះពិនិត្យធ្វើកសោវិច័យនិងស្រាវជ្រាវរកជនដៃដល់ដើម្បីចាប់ខ្លួនមកផ្ដន្ទាទោសតាមផ្លូវច្បាប់បាទប្រិមិត្តគឺកើតឡើងនៅខេត្តកំពង់ស្ពឺស្ថិតនៅក្នុងឃុំអូស្រុកភ្នំស្រួចខេត្តបាទស្រុកភ្នំស្រួចពេលវេលាកើតហេតុគឺ12ថ្ងៃត្រង់បាទមិនដឹងថាចងគំនុំអីជាមួយព្រះអង្គបានជាធ្វើទង្វើបែបនេះអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតរថយន្តមួយគ្រឿងគណៈកំពុងតែបើកលឿនពុំដឹងថាអ្នកបើកបរស្រវឹងស្រាឬងុយគេកនោះទេស្រាប់តែរេចង្កូតជ្រុលទៅបុកម៉ូតូសណ្ដោងរមាក់ដឹកអេតចាយមួយគ្រឿងក្នុងពេញកាលពីរសៀលថ្ងៃទី 16 ខែតុលាឆ្នាំ2024នៅតាមផ្លូវបែកចានភ្នំប្រសិទ្ធស្ថិតនៅក្នុងភូមិអូអំពើសង្កាត់កំបូរខណ្ឌកំបូររាជធានីភ្នំពេញរថយន្តម៉ាក Toyota ព្រំមួយគ្រឿងគណៈកំពុងបើកបរលបឿនលឿនពុំដឹងថាអ្នកបើកបរស្រវឹងស្រាក៏ឬក៏ងងុយគេងនោះទេស្រាប់តែបើករេចង្កូតជ្រុលទៅបុកម៉ូតូសណ្ដោងរមាក់ដឹកអេតចាយមួយគ្រឿងពេញទំហឹងបណ្ដាលឲ្យខ្ទាតប៉ើងបរិម្នាក់ដែលជាអ្នកបើកម៉ូតូរមាក់រួមនឹងប្រពន្ធកូន2នាក់ធ្លាក់ចូលស្រែរងរបួសធ្ងន់និងស្រាលចំណែកឯរមាក់រងការខូចខាតខ្ទេចទាំងស្រុងប្រើការឡើងកើតហើយរថយន្តក៏ខ្ទេចមុខមួយចំហៀងបន្ទាប់មកអ្នកបើកបររថយន្តចេញសំណងជាប្រាក់ចំនួន 60,000 រៀលដើម្បីបញ្ចប់រឿងនៅមុនពេលកើតហេតុមានរថយន្តមួយគ្រឿងម៉ាក Toyota Prius ពណ៌ប្រផេះពាក់ស្លាកលេខភ្នំពេញបើកបរធ្វើដំណើរក្នុងទិសដៅពីត្បូងទៅជើងក្នុងល្បឿនលឿនគួរសមគណៈមកដល់ចំណុចកើតហេតុកំពុងបើកសុកស្រាប់តែរេចង្កូតបុកម៉ូតូសណ្ដោងរមាក់ដឹកអេតចាយមានគ្នា4នាក់ពេញទំហឹងក្នុងពេលកំពុងបើកបរប្រចាំទីគ្នាប្រពន្ធដែលបានបញ្ជាក់ឲ្យដឹងថាពេលនោះពុំដឹងថាអ្នកបើកបររថយន្តស្រវឹងស្រាឬក៏ងុយដេកនោះទេ ហើយបានបណ្ដាលឲ្យបរិយាជាអ្នកបើកបរម៉ូតូនិងប្រពន្ធកូន2នាក់ប៉ើងខ្ទាតចូលទៅក្នុងស្រែរងរបួសធ្ងន់និងស្រាលក្រោយកើតហេតុនគរបាលខណ្ឌកំបូរ បានចុះទៅបាញ់ថ្នាំវាស់វិញបន្ទាប់មកម្ចាស់រថយន្តបង្កបានចេញសំណងជាទឹកប្រាក់ចំនួន 60,000 រៀលជូនដល់ភាគីរងគ្រោះដើម្បីបញ្ចប់រឿងនៅនឹងកន្លែងតែម្ដងបាទប្រិមិត្តនេះគឺតេតើនឹងករណីគ្រោះថ្នាក់ចរាចរណ៍បាទបើកបែរជារេចង្កូតទៅបុកគ្នាដឹកអេតចាយនោះអត់ដឹងអីណាបាទរងរបួសធ្ងន់បាទគួរឲ្យអាសូរមែនតែនហើយរថយន្តក៏ខ្ទេចបាទមិនដឹងថាស្រវឹងស្រាឬក៏ងុយដេកអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតខុតខ្លួនជនសង្ស័យចំនួន5នាក់ពាក់ព័ន្ធនឹងករណីលួចនិងរក្សាទុកកាន់កាប់អាវុធដោយខុសច្បាប់ក្នុងពេញកាលពីថ្ងៃទី 15 ខែតុលាឆ្នាំ2024ស្ថិតនៅចំណុចបន្ទប់ជួលលេខ E103 ជាន់ទី 1 ភូមិកាកាបសង្កាត់កាកាបទី 2 ខណ្ឌពោធិ៍សែនជ័យកម្លាំងអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យបានឃាត់ខ្លួនជនសង្ស័យចំនួន5នាក់ពាក់ព័ន្ធនឹងករណីលួចនិងរក្សាទុក
និងកាន់កាប់អាវុធដោយខុសច្បាប់វត្ថុតាងដកហូតរួមមានដែកកែច្នៃសម្ភារៈកាច់កម៉ូតូចំនួន1សារធាតុញៀនចំនួន9កញ្ចប់ក្នុងនោះមួយថង់ធំល្មមនិង5កញ្ចប់ទៀតនិងសម្ភារៈមួយចំនួនទៀតបច្ចុប្បន្នជនសង្ស័យត្រូវបានកម្លាំងអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យកំពុងសាកសួរនិងកសាងទំនុំរឿងបញ្ជូនទៅតុលាការចាត់ការតាមនីតិវិធីច្បាប់បាទប្រិមិត្តនេះគឺតេតើនឹងការខាត់ខ្លួនបរិះ5នាក់រក្សាអាវុធបាទខុសច្បាប់មានដូចជាដែកកែច្នៃបាទសម្រាប់កាច់កម៉ូតូមានកំបិតមានដាវបាទមានដង្កាប់បាទមិនដឹងថាទុកបំរុងធ្វើអីបាទរហូតដល់មានថ្នាំញៀនថែមទៀតបាទនេះចាប់បានតែប្រហែលហ្នឹងដើរកោះដើរលួចផ្ទះប្រជាពលរដ្ឋអស់អរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លី